បាទសូមជម្រាបសួរលោកពូអ្នកមីងអំប្រមស្រីបាទថ្ងៃនេះខ្ញុំមានឡានមួយគ្រឿងទៀតហើយបងប្អូនបាទមានមួយគ្រឿងទៀតហើយគឺម៉ាក Toyota Camry ស៊េរីឆ្នាំ2004បាទស៊េរីឆ្នាំ2004ហើយបាទប្រភេទពណ៌ទឹកប្រាក់បាទពណ៌ទឹកប្រាក់ឆ្នាំ2004ឆ្នាំផលិតរបស់វាហើយបាទផ្លាកលេខបាទផ្លាកលេខ 2T8106 បាទឡាននេះគឺជាប្រភេទឡានLE បាទកាមេរីធម្មតា LE ធម្មតាបងប្អូនណាបាទកាមេរី LE ធម្មតាហើយបច្ចេកទេសរបស់វាគឺបាទពណ៌នេះអំពីកៅអីគឺកៅអីរបស់វានឹងគឺចុចបងប្អូនណាបាទកៅអីចុចស្រីឆ្នាំវាគឺ2004បាទស្រីឆ្នាំ2004ហើយឥឡូវនេះបាទខ្ញុំចង់ប្រាប់ទៅដល់បងប្អូនទាំងអស់គ្នាថានេះឯកសារឡាននេះគឺមានគ្រប់របស់វាបាទនេះយើងនិយាយអំពីឯកសារបាទឯកសារនេះបាទនេះនេះកាតគ្រីបាទនេះកាតគ្រីរបស់វាបាទកាតគ្រីហើយនេះបាទឈៀកបាទឈៀករបស់វាមានគ្រប់ហើយមានឈ្មោះម្ចាស់ដើមទៀតបងប្អូនណាបាទនេះតសញ្ញាបានរបស់ម្ចាស់ដើមបាទឈ្មោះម្ចាស់ដើមបាទនេះគល់ញ៉ែតរបស់វាបាទមានរបស់វាទាំងអស់បងប្អូនណាមានទាំងអស់បាទឯកសាររបស់វាគឺមានគ្រប់បាទមានគ្រប់មានខ្វះទេសម្រាប់បងប្អូននៅឆ្ងាយឆ្ងាយខ្លាច់ឡានខ្លាច់ខ្លាយខ្លាច់អីហ្នឹងគឺបងប្អូនមិនបាច់បារម្ភទេបាទឥឡូវយើងពួននេះអំពីលក្ខណៈរបស់ឡានបាទក្រោយពេលយើងពួននេះអំពីឯកសាររបស់វាហើយយើងពួននេះអំពីសាច់ឡានបាទឥឡូវយើងពួននេះអំពីផ្នែកខាងក្នុងនៃឡានបាទផ្នែកខាងក្នុងនៃឡាននេះបាទឡាននេះគឺជាឡានរបស់ចែម្នាក់គាត់ពឹងខ្ញុំបាទនឹងឲ្យជួយផ្សព្វផ្សាយបាទជួយផ្សព្វផ្សាយឲ្យគាត់ដោយសារតែគាត់ជាមនុស្សស្រីអញ្ចឹងទៅគាត់មិនដឹងថាយកលក់ទៅណាបើយកលក់នៅតាមស្តង់តាមការ៉ាស់ទៅខ្លាចគេបាទបន្ថោកបង្អាប់របស់គាត់អញ្ចឹងពួកមាននេះផ្សព្វផ្សាយទៅដល់បងប្អូនអ្នកប្រើផ្ទាល់តាមស្រុកតាមភូមិបាទងាយស្រួលក្នុងការបាទពន្យាក្នុងការមើលបាទហើយនេះគឺជាបាទ sticker របស់វា04គឺ sticker របស់វាពណ៌ខ្មៅបងប្អូនណា sticker ពណ៌ខ្មៅបាទយើងមើលមួយមួយឲ្យបងប្អូនមើលស្បេតមែនតែនបាទស្បេតមែនតែនបាទនេះយើងមើលឡាននេះគឺនៅថ្មីមែនទែនបងប្អូនណានៅថ្មីមែនទែនបាទ
ថ្មីមមណាស់ឥឡូវយើងពួននេះអំពីផ្នែក block នៃម៉ាស៊ីនបាទពួននេះ block ម៉ាស៊ីនរបស់វាវ៉ាចៃលោកបាទនេះបងប្អូនមើលម៉ាស៊ីនរបស់វាគឺស្ងួតល្អមិនមានហៀប្រេងឬក្លាក់ខ្លាក់នោះទេបាទប្រអប់លេខអីនៅថ្មីបាទនេះយើងមើលទៅលើប្រព័ន្ធធ្នឹមរបស់វាបាទទៅលើប្រព័ន្ធធ្នឹមរបស់វាបងប្អូនណាមើលស្ពេតមួយមួយបាទអត់មានបុកអត់មានអីទេបងប្អូនណានេះ sticker របស់វានៅទាំងអស់បាទយើងមើលតើនេះចានប៊ូមរបស់វានៅថ្មីបងប្អូនណាថ្មីដោយសារតែឡាននេះគឺជាប្រភេទឡានមនុស្សស្រីបាទគាត់អ្នកប្រើដល់ពេលចឹងទៅគាត់ពេញសូវជីវិតពើនមិនបានទេបានធ្វើឲ្យសុភមានហ្នឹងនៅក្រាន់បើមែនតែនបាទស្រីឆ្នាំវា2004បាទបងប្អូនមើលនេះបាទមើលបាទនៅរបស់វាទាំងអស់បងប្អូនណានៅរបស់វាទាំងអស់នេះបងប្អូនមើលបាទឯកសាររបស់វានេះជាមានអស់ហើយបាទប៉ុនឆ្នាំបាទគួរមញ៉ែតលើកញ្ចក់បាទមានទាំងអស់បាទហើយឡាននេះបើយើងនិយាយទៅវាអត់មានកន្លែងទាស់ទេបងប្អូនសម្រាប់បងប្អូនដែលមានដំណងចង់ទិញទុកជីបាទទុកជីសម្រាប់ទុកទស្សនាកំសាន្តនៅរដូវបុណ្យចូលឆ្នាំខ្មែរខាងមុខនេះបាទដែលស្វែងរកជាយូរណាស់មកហើយមិនទាន់ជួបនោះគឺបាទបងប្អូនឃើញវីដេអូនេះបងប្អូនទេមកបាទនឹងឃើញនឹងជួបម្ចាស់គាត់ហើយបាទជួបម្ចាស់គាត់ហើយហើយប្រភេទឡាននេះគឺជាប្រភេទឡាន LE បងប្អូនណាបាទប្រភេទឡាន LE បាទក្នុងក៏ខ្ចីសំពូកថ្មីរបស់វាមករបស់វាបាទនេះទីខាងក្នុងគឺថ្មីល្អខ្ចីល្ហកបងប្អូនណាខ្ចីល្ហកបាទមើលដូចអត់មានទាស់ទាំងណាទេបាទអត់មានស្ទាស់មកយើងមើលទៅបាទសម្រាប់បងប្អូននៅទីចិត្តទីឆ្ងាយបាទទីចិត្តទីឆ្ងាយបណ្ដាខេត្តផ្សេងផ្សេងដែលមានដំណងចង់ទិញនោះបាទចង់ទិញយកទៅប្រើប្រាស់ជាលក្ខណៈគ្រួសារបាទមិនចាំបាច់ទៅរស់នៅបាទទីណាទេបាទសូមជម្រាបជូនបងប្អូនណាឡាននេះគឺនៅខេត្តបាត់ដំបងបាទឡាននេះគឺនៅខេត្តបាត់ដំបងបាទនៅខេត្តបាត់ដំបងឥឡូវយើងពួននាមពីផ្នែកនេះខាងក្រោយនៃឡានបាទនេះបងប្អូនមើលបាទអត់មានដានបាញ់ថ្នាំឬក៏វះកាត់អីទេបងប្អូនណាមើលអង្គវាចឹងទៅបាទនេះតែខាងក្នុងរបស់វានេះវាប៉ះបន្តិចហើយជាវាតលាក់ករបនេះមកវាចំទៅវាអាចធ្វើឲ្យលបកឆ្នាំតែនេះបន្តិចបាទតែវាមិនមែនជាបញ្ហាទេបងប្អូនណាបញ្ហាទេសំខាន់យើងមើលទៅលើប្រព័ន្ធរបស់វានឹងថាតើវានៅស្អាតបាទសាច់ដែកក្រោយគ្មានការប៉ះពៀនឹងអ្វីទេបាទមានការប៉ះពៀនឹងអ្វីទេនេះបងប្អូននិយាយពីបាទវិញបាទនេះបាទវិញរៀងកង់ថ្ងៃទីបងប្អូនណាភាសាយើងថតពេលថ្ងៃយើងមើលឃើញច្បាស់បាទវាគឺខ្ចីល្អោកបាទខ្ចីល្អោកมันធ្លាប់មានដាក់ហ្គាសมันធ្លាប់មានដាក់អីទេបាទនេះសម្រាប់បងប្អូនចង់បានឡានស្អាត
បាទអញ្ចឹងយើងមើលទៅឃើញហ่ะបាទខាងឆ្វេងក៏ដូចខាងស្ដាំដែរបាទសុំធានាជូន 100% បងប្អូនណាអត់មានថាច្រេះឬក៏ប៉ះបុកអីទេអត់មានទេបងប្អូនណានេះស៊ូរបស់វាខ្ចីល្អោកទាំងអស់បាទខ្ចីល្អោកបាទសម្រាប់បងប្អូនដែលមានបំណងចង់ទិញបាទសូមតំណាក់តំណងមកក្រោមបាទលេខរបស់ខ្ញុំក្រោមហើយឡាននេះគឺជាប្រភេទឡានមូលសម្រាប់បងប្អូនដែលមានបំណងចង់ទិញណាចង់ទិញតាមចង់ទិញឡានស្អាតបាទចង់ទិញឡានស្អាតมันខ្វល់ពីតម្លៃបាទតម្លៃហ្នឹងมันថ្លៃណាស់ណាទេគឺជាតម្លៃនៅក្រមទីផ្សារបាទនៅក្រមទីផ្សារព្រោះអីគាត់ថាតម្លៃវាសមនឹងសាច់ឡានបាទតម្លៃវាសមនឹងសាច់ឡានអញ្ចឹងសម្រាប់បងប្អូនដែលមានបំណងចង់ប្រើប្រាស់នៅឡានស្អាតបាទស៊េរីឆ្នាំ2004បាទមើលហាប់មែនទែនបងប្អូនណាហាប់ប៉េះតែម្ដងបាទឡានគឺហាប់ប៉េះតែម្ដងបាទថ្មីស្រីឆ្នាំ2004បាទបងប្អូនកុំច្រឡំថៃឆ្នាំ02 03អីអត់ទេគឺឆ្នាំ2004ឆ្នាំផលិតគឺឆ្នាំ2004កៅអីចុចបាទប្រព័ន្ធពងសុវត្ថិភាពនៅខាងលើតាប់ឡូនេះបាទបាទអញ្ចឹងយើងអត់មានអីវិញឆ្ងាយទេក្រៅពីពណ៌នីឯកសារហើយយើងពណ៌នីសាច់ឡានឥឡូវនេះយើងពណ៌នាអំពីសាច់ឡានហើយភ្លេចប្រាប់បងប្អូនបាទមានកាមេរ៉ាសវត្ថិភាពបាទកាមេរ៉ាសវត្ថិភាពទាំងមុខទាំងក្រោយនេះកាមេរ៉ាមុខអានេះកាមេរ៉ាក្រោយបាទមានកាមេរ៉ាសវត្ថិភាពបាទទាំងមុខទាំងក្រោយបាទសម្រាប់បងប្អូនគ្រាន់តែកាមេរ៉ានេះវាចំណាយអស់ប្រហែលជា300ដុល្លារបាត់ហើយកាមេរ៉ានេះបាទនៅថ្មីល្អបងប្អូនណាមើលមួយមួយមកបាទថ្មីបាទនឹងហើយចឹងអត់មានអីវិញឆ្ងាយទេសម្រាប់ឡាននេះគឺជាប្រភេទឡានស្អាតចឹងយើងមើលទៅវាអត់មានត្រូវបញ្ហាអីត្រូវទាស់បាទយើងគ្រាន់តែតថ្លៃនៅតម្លៃមកជាការស្រេចណាបងប្អូនណាបាទចឹងអត់មានអីវិញឆ្ងាយសូមអរគុណសូមជម្រាបលាបាទសូមអរគុណ